តតនន្តរង្គភមង្តិសិសាមិលំដាប់លំដោយដំណតបជាប់អំពីកិរិយានៃកិច្ចតាំងបត់នមស្ការប្រារព្ធយកនៅគុណព្រះរតនត្រ័យទាំងឡាយ3ជាធំមកមានប្រមាណប៉ុណ្ណេះនេះចប់ទៅផោសាធវោហើយអសាធុសពបរោះប្រស្រីអស់លោកអ្នកសម័យផ្ដើមនៅពិធីបុណ្យគ្រប់រូបទាំងឡាយអាយ៉ាងកាឡោរីកាលនេះធម្មសវណកាឡោហោតិជាការគូដែលអង្គអាត្មាភាពនឹងត្រូវអរតនីនៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់នៃយើងនោះមកធ្វើការថ្លាថ្លែងប្រកាសសម្ដែងជម្រាបចម្រើនបោជូនទៅដល់លោកយាយលោកតាទាំងអស់ដែលជាសវណៈអង្គុយត្រៀបត្រានៅក្នុងបញ្ញគិហដ្ឋាននេះឲ្យបានជាទីសន្តាប់និងជាទីជ្រាបបុណ្យតៈខេណានុបទានគម្រប់ខួប6ថ្ងៃបាន7ថ្ងៃនៅក្នុងវេលាគ្រាថ្ងៃស្អែកដើម្បីឧទ្ទិសកងការមហាកុសលទាំងឡាយកើតចេញអំពីទឹកចិត្តសទ្ធាជ្រះថ្លាដ៏បរិសុទ្ធរបស់កូនប្រុសស្រីទាំងអស់គ្រប់គ្នាដែលមានចិត្តជាកតញ្ញូកតវិធីរួមទាំងអស់លោកយាយតាជូនចំពោះលោកយាយឧបាសិកាភេងសុខុមដែលត្រូវជាម្ដាយត្រូវជាបងត្រូវជាញាតិបានឃ្លាតចាកឆ្ងាយអំពីលោកនេះទៅកាន់ប្រាក់លោកហើយពិធីបុណ្យនេះគឺបានប្រារព្ធធ្វើប្រពត្តទៅនៅក្នុងថ្ងៃអង្គារ9កើតខែចែកឆ្នាំរោងឆស័កពុទ្ធសករាជ2567ដែលត្រូវគ្នានៅថ្ងៃទី16ខែមេសាឆ្នាំ2024អ្នកដែលផ្ដើមនៅពិធីបុណ្យនេះឲ្យកកើតឡើងនិងប្រព្រឹត្តទៅនោះគឺមានទី1អ្នកស្រីមុនសុកឃីមនិងលោកសឿនប៊ុនធនទី2លោកមុនចម្រើននិងភរិយាព្រមទាំងកូនប្រុសស្រីគ្រប់រូបទី3លោកមុនកាម៉ាចនិងភរិយាព្រមទាំងកូនប្រុសស្រីគ្រប់រូបទី4លោកមុនសាមៀននិងភរិយាព្រមទាំងកូនប្រុសស្រីគ្រប់រូបអស់លោកយាយតាជាពុទ្ធបរិស័ទប្រុសស្រីទាំងឡាយពិធីបុណ្យដែលយើងបានប្រារព្ធធ្វើនិងប្រព្រឹត្តទៅនេះគឺស្ថិតនៅក្នុងភូមិជើងគោកឃុំអំពិលស្រុកកំពង់សៀមខេត្តកំពង់ចាមដូច្នេះនៅក្នុងវេលាគ្រាឱកាសដ៏សំគួរមួយនេះអាត្មាភាពនឹងបានឱកាសក្នុងការសម្ដែងនៅព្រះធម៌ទេសនាការសម្ដែងនៅព្រះធម៌ទេសនានេះក៏សូមចិត្តលោកយាយលោកតានិងពហុសោតទាំងអស់គ្រប់រូបបើសិនជាមានការជ្រុលជ្រួសខ្វះខាតឬក៏មិនស្អាតសេចក្តីត្រង់ចំណុចណីឯណាដែលពុកអាចទទួលយកបានអំពីសំណាក់ទឹកចិត្តរបស់លោកយាយលោកតាសូមយកយល់ដោយក្តីអនុគ្រោះទៅតាមនឹងផងចោះពីព្រោះការសម្ដែងការនិយាយវាមិនត្រូវទាំងអស់នោះទេតែងតែមានការចន្លោះតែងតែមានការខ្វះតែងតែមានការលើសវាមិនត្រឹមនោះទេច
ឹងបើសិនជាខ្វះខាតអីយកយល់តាមនឹងផងណាលោកយាយលោកតាហើយភូមិជើងគោកនេះគឺអាត្មាមិនដែលចង់និយាយថាជាលើកចំក្រោយហ្នឹងហើយដូចជាខានចូលយូរហើយអញ្ចឹងមិនដឹងថានិស័យទឹកចិត្តលោកយាយលោកតាយ៉ាងម៉េចយ៉ាងណីយ៉ាងណាទេនៅទីកន្លែងនេះអ្នកដែលចិត្តដិតមានតែប្រមាណរូបទេមានអាចារ្យផេនមានគ្រូអាចារ្យម៉ាញមានលោកតាអាចារ្យឆេនហ្នឹងហើយអាចារ្យឆេនហ្នឹងរៀងចិត្តដិតជាងគេធ្លាប់ឡើងជង្គង់ឡើងកែងដាក់អញ្ចឹងមិនអីទេចំពោះលោកតាប្រមាណរូបនេះបាទចំពោះលោកយាយទាំងអស់លោកយាយច្រើនណាស់យោក្នុងរោងនេះប្រុសមិនសូវមានទេស្រីច្រើនណាស់ហើយច្រើនអាយុវែងជាងប្រុសទៅទៀតខ្ញុំភ័យនឹងខ្មាស់យាយដែរឃើញច្រើនអញ្ចឹងហើយមេម៉ាយច្រើនណាស់យោមានតិចទេអ្នកកំមចាក់ក៏មានអ្នកមេម៉ាយក៏មានដែរប្រុសច្រើនតទៅមុនស្រីច្រើនណាស់ធ្វើបនឲ្យច្រើនណាស់ញោមផេនណាស់ហ្នឹងហើយដោយសារបនយាយច្រើនណាស់អញ្ចឹងយាយគាត់នៅបានយូរអង្វែងដោយសារបនគាត់សាងពីអតីតជាតិមកច្រើនអញ្ចឹងយើងប្រុសគ្នាយើងធ្វើបនឲ្យច្រើនក៏មកចាញ់យាយសូម្បីតែប្រវត្តិនំស្រីក៏ចាញ់ស្រីដែរហ្នឹងហើយតែភ្នំប្រុសនេះទៀបកញ្ញិចភ្នំស្រីនោះក៏ពោះប៉ុណ្ណាប៉ុណ្ណីអញ្ចឹងនៅតែកលាដើរចាញ់មនុស្សស្រីអញ្ចឹងឥឡូវប៉ុណ្ណឹងទៅចុះលោកយាយលោកតាក្នុងវេលាគ្រាឱកាសនេះពិធីបុណ្យដែលយើងបានប្រារព្ធធ្វើគេឲ្យឈ្មោះថាបុណ្យតក្ខិណានុប្បទានដើម្បីប្រមូលនៅកិច្ចកងការមហាកុសលទាំងឡាយកុសលនេះប្រែថាកាត់ដាច់នៅគ្រឿងសៅមងគ្រឿងក្រោកគ្រឿងស្មោកក្រោកគ្រឿងក្រោកក្រៀតទាំងឡាយគ្រឿងបន្ទិលទាំងឡាយឲ្យអស់អញ្ចឹងដើម្បីប្រមូលនៅអត្ថមនុញ្ញផលកុសលទាំងឡាយកើតចេញអំពីការធ្វើនេះជូនទៅដល់ដងដួងវិបាកវិញ្ញាណរបស់លោកយាយឧបាសិកាផេងសុខុមដែលត្រូវជាម្ដាយបង្កើតត្រូវជាម្ដាយក្មេកនិងត្រូវជាញាតិរបស់ញាតិញោមដែលកំពុងតែមានជីវិតរស់នៅនេះបើសិនជាលោកយាយនេះមិនស្លាប់បុណ្យតក្ខិណានុប្បទាននេះមិនកើតទេក្នុងរង្វង់គ្រួសារដូច្នេះអ្វីដែលធ្វើនៅក្នុងកិច្ចការនៃមួយនៃមួយមានអ្នកស្លាប់ហើយតែងនាំគ្នាធ្វើយើងឲ្យឈ្មោះថាតក្ខិណានុប្បទានគឺសម្រាប់តែអ្នកស្លាប់ទៅតែប៉ុណ្ណោះបើអ្នកនៅមានជីវិតយើងមិនប្រើពាក្យទេថាតក្ខិណានុប្បទាននោះទានដែលតាំងចេតនាផ្ដល់ឲ្យគ្នាទៅវិញទៅមកអនុគ្រោះឲ្យគ្នាទៅវិញទៅមកបាទតែចំពោះអ្នកស្លាប់គឺត្រូវតែយើងប្រើពាក្យថាតក្ខិណានុប្បទានអញ្ចឹងហេតុអីបានជាយើងប្រើពាក្យថាតក្ខិណានុប្បទានចំពោះអ្នកដែលស្លាប់ទៅនៅក្នុងអត្តន័យសេចក្តីខ្លឹមសារនេះលោកប្រែមកថាអំណោយដែលគេឧទ្ទិស
នៃផលតក្កិណាទានចំពោះបុគ្គលដែលបានលះលោកនេះទៅកាន់ប្រាក់លោកហើយលោកឲ្យឈ្មោះថាតក្កិណានុបទានឃើញទេអំណោយនេះវាកើតចេញមកពីពាក្យថាថាឲ្យណែអំណោយដែលគេឧទ្ទិសនៃផលនៃរបស់ប្រើពាក្យថានៃក៏បានប្រើពាក្យថារបស់ក៏បាននៃផលតក្កិណាទានស្អីទៅតក្កិណាទានតក្កិណាទានបានសេចក្តីថាអំពើដែលគេជឿទៅលើការធ្វើហើយជឿទៅលើផលថាអ្វីដែលយើងធ្វើនេះតើវាត្រឹមត្រូវឬមួយក៏យ៉ាងណាហើយធ្វើទៅបានផលមកវិញតើវាបានដូចម្តេចខ្លះធ្វើល្អក៏ដោយធ្វើអាក្រក់ក៏ដោយផលគឺឲ្យទៅតាមសកម្មភាពអញ្ចឹងតក្កិណាទាននេះបានសេចក្តីថាគេជឿទៅលើការធ្វើហើយជឿទៅលើផលដែលបានមកវិញឲ្យឈ្មោះថាតក្កិណាទានអញ្ចឹងយើងបូកសពសັບបញ្ចូលគ្នាមកតក្កិណានុបទាននេះបានសេចក្តីថាអំណោយដែលគេឧទ្ទិសនៃផលតក្កិណាទាននោះដែលយើងជឿលើការធ្វើនេះបើមិនជឿទេមិនធ្វើទេមែនទេនិយាយតានេះធ្វើពិធីហ្នឹងបើមិនជឿអត់ធ្វើទេអំណោយដែលគេឧទ្ទិសនៃផលតក្កិណាទានចំពោះបុគ្គលដែលបានលះលោកនេះទៅកាន់ប្រាក់លោកហើយលោកឲ្យឈ្មោះថាតក្កិណានុបទានភាសាបាលីយកសេចក្តីជាឫសគល់ចឹងយើងអាចឲ្យនិយមន័យបានច្រើនថាការតាមបំពេញតាមឧទ្ទិសតាមឲ្យក៏ឲ្យឈ្មោះថាតក្កិណានុបទានដែរតែយើងគួរធ្វើដូចម្តេចដើម្បីឲ្យផលទាំងឡាយនេះវាចម្រើនកើតមាននៅក្នុងផ្លូវចិត្តរបស់អ្នកធ្វើហើយបានសម្រេចដល់វិបាកវិញ្ញាណរបស់អ្នកដែលស្លាប់ទៅនេះជាបំណងរបស់យើងដែលជាអ្នកធ្វើបំណងរបស់អ្នកធ្វើនេះឃើញថាមាន2បើសង្កេតមកទៅទី1ចិត្តរបស់គាត់គឺកង់ចង់រក្សាតង្វើល្អចិត្តជាកតញ្ញូកតវិទីកូនប្រុសស្រីទាំងអស់គ្នាចំពោះមេត្តាបៃតាទី2ក្រែងលោវិបាកវិញ្ញាណរបស់មេត្តាបៃតាផ្លាំងផ្្លាត់សតិដោយកម្មទាំងឡាយឯណានីមួយដោយកម្មជាអកុសលនេះវារុញច្រានឲ្យទៅកំណត់កើតក្នុងភពមិនគូកបី